ម៉ូតូដុបម្នាក់ត្រូវបានជនសង្ស័យប្រើផ្លែឡាមប្លន់ម៉ូតូពីខេត្តព្រះសីហនុយកមកលក់នៅភ្នំពេញត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនបានជនសង្ស័យចំនួន2នាក់ត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនបន្ទាប់ពីប្រើផ្លែឡាមអាកពូម៉ូតូដុបម្នាក់នៅក្នុងខេត្តព្រះសីហនុបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងររួចប្លន់យកម៉ូតូប្រតិបត្តិការឃាត់ខ្លួននេះបានធ្វើឡើងកាលពីវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី21ខែមេសាឆ្នាំ2023ចំណុចលើផ្លូវលេខ192សង្កាត់ទឹកលកទី3ខណ្ឌទួលគោករាជធានីភ្នំពេញជនរងគ្រោះក៏មានឈ្មោះកំបោភេទប្រុសមានមុខរបរជាអ្នករត់ម៉ូតូដុបចំណែកឯជនសង្ស័យមានឈ្មោះវីជីវ័នភេទប្រុសជាជនជាតិខ្មែរមានមុខរបរមិនពិតប្រាកដនិងម្នាក់ទៀតឈ្មោះចៅស្រីមិចហៅស្រីណុតភេទស្រីអាយុ23ឆ្នាំជាជនជាតិខ្មែរមានមុខរបរមិនពិតប្រាកដវត្ថុតាងមានម៉ូតូម៉ាក Honda C125 ស៊េរីឆ្នាំ2016ពណ៌ខ្មៅពាក់ស្លាកលេខព្រះសីហនុ 1G080 និងកូនកាបូបពណ៌ខៀវខ្ចីចំនួន1ដែលមានលក្ខសារធាតុញៀនផងដែរសូមជម្រាបជូនថាកាលពីថ្ងៃទី21ខែមេសាឆ្នាំ2023វេលាម៉ោង 8:10 នាទីព្រឹកនៅចំណុចលើផ្លូវចំការដងប្រេងនៅក្នុងស្រុកស្ទឹងហាវក្រុងព្រះសីហនុខេត្តព្រះសីហនុជនសង្ស័យបានធ្វើសកម្មភាពប្រើផ្លែឡាមអាកជនរងគ្រោះដែលជាអ្នករត់ម៉ូតូដុបបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរឈាមស្រោចពេញខ្លួនរួចប្លន់យកម៉ូតូបានសម្រេចហើយក៏បានជិះកិច្ចខ្លួនមកភ្នំពេញបំណងលក់ម៉ូតូនៅឃ្លាំងរំសេវប៉ុន្តែត្រូវបានម្ចាស់ហាងសង្ស័យក៏បានទំនាក់ទំនងទៅកាន់សមត្ថកិច្ចឲ្យធ្វើការឃាត់ខ្លួនតែម្ដងបច្ចុប្បន្នសមត្ថកិច្ចបានប្រគល់ជនសង្ស័យទាំង2នាក់ខាងលើទៅឲ្យអធិការដ្ឋាននគរបាលខណ្ឌស្ទឹងហាវក្រុងព្រះសីហនុដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់ខ្ញុំសុមាពីកម្មវិធី One Insight ក្រុមហ៊ុន Magellan គម្រោងដីឡូនិងលំនៅឋានដែលមានទីតាំងនៅក្បែរតំបន់ដែលមានសក្តានុពលបំផុតនៅក្នុងខេត្តត្បូងឃ្មុំទិញដីចំការខ្នោការ៉ុតពីគម្រោង Riyad Farm ទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញMagellan បន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលតើលោកអ្នកចង់បានគម្រោងដីឡូដែលមានការបង់រំលោះសុទ្ធជាមួយនឹងការប្រាក់ 0% ដែរឬទេក្រុមហ៊ុនដង្ខៅអចលនទ្រព្យនឹងផ្ដល់ជូនលោកអ្នកនៅដីឡូបែបអាជីវកម្មនៅក្នុងតំបន់ដែលមានសក្តានុពលបំផុតនឹងការអភិវឌ្ឍលើគ្រប់វិស័យ CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ